ខ្ញុំបានធ្វើដំណើរមកដល់ភូមិនេសាទហើយបានអញ្ចឹងខ្ញុំបានជួយអ្នកបានទូកនេសាទបានជាប់ជាមួយបាត់ដែលមានចំណងជើងថាទៅត្រូវនៅបាទគឺទីតាំងថតគឺនៅភូមិនេសាទឃុំកំពង់លួងស្រុកកំពង់ខេត្តពោធិ៍សាត់បាន ឈ្មោះល្បីសាកសិទ្ធិ ជួយចាំរឿងពិត